ចឹងបងប្អូនអរគ្នានឹងខ្ញុំសូមណែនាំពីតគៀបអឺគៀបសក់ឡើងអញ្ចឹងណាសម្ពោះនារីនារីដែលគាត់កុំឲ្យសក់អញញ៉ៃអញ្ចឹងគាត់អាចគៀបអញ្ចឹងបានអញ្ចឹងណាអញ្ចឹងតម្លៃធូរធូរអឺលក់2គឺ3ដុល្លារហ្នឹងគឺកន្ទុយកង្កោកអញ្ចឹងណាចាអញ្ចឹងរបស់ហុងកុង ចាវ៉ាន់ហុងកុងមានគុណភាពសមរម្យអាចទទួលយកបានអញ្ចឹងណាអញ្ចឹងបងប្អូនអស់គ្នាអាចកម្មង់បានអញ្ចឹងអឺមួយទៀតអឺគៀបគៀបគៀបសក់ឡើងអញ្ចឹងណាហ្នឹងគឺ2 2ដុល្លារចា2គឺ2ដុល្លារគៀបហ្នឹងមានច្រើនម៉ូដបងប្អូនអស់គ្នាអាចជ្រើសរើសបានអញ្ចឹងអញ្ចឹងមានច្រើនម៉ូដដែលអាចតម្រូវការពេញចិត្តហើយមួយទៀតនេះគឺអក៏តគៀបគៀបសក់ឡើងដែរហើយកនេះ អឺគៀបសក់ឡើងដូចគ្នា ចានឹង2 2ដុល្លារដូចគ្នានេះរូបមេអំបៅហ្នឹងក៏2ដុល្លារនេះសាបួងសក់ហ្នឹង2ហ្នឹង3ដុល្លារហើយតាគៀបកូនក្មេងមាន70មុខហ្នឹងគឺ3ដុល្លារហើយ56មុខហ្នឹងគឺ2ដុល្លារ5កាក់ចាអញ្ចឹងទាំងអស់ហ្នឹងបងប្អូនអរគ្នាអាចកម្មង់តាមរយៈទូរស័ព្ទ010 75 22 17ចាអរគុណ bye bye.